ការពិតអញ្ចឹងសោះទីបំផុតម្ចាស់ឡានប្រកាសស្វែងរកបងប្រុសកង់3ឲ្យមកយកលុយថ្លៃសាំងហើយចំនួន4ម៉ឺនរៀលរួចគាត់ជូន10ម៉ឺនរៀលទៀតព្រមទាំងបញ្ជាក់ប្រាប់រឿងដែលគ្រប់គ្នាចង់ដឹងបាននេះថ្មីៗគេឃើញម្ចាស់គណៈនៃ ហើយដល់ពេលភ្ញៀវធ្វើចរិតអញ្ចឹងគាត់សុខចិត្តចេញលុយឲ្យថ្លៃពូរត់កង់3ហ្នឹងចំនួន10រៀលហើយនឹងមានប្រាក់បន្ថែម10ម៉ឺនរៀលពីលើទៀតអញ្ចឹងសូមពូកង់3ហ្នឹងតាក់ទងទៅតាមលេខទូរស័ព្ទដែលពូបានផុសនឹងទៅបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា